យំលែងចេញខំប្រឹងលក់បាយនិងមីឆាដាច់យប់ស្រាប់តែចោរកោះបន្ទប់លួចយកលុយប្រមាណជាង500ដុល្លារបរិសុទ្ធស្ត្រី2នាក់អ្នកលក់បាយឆានិងមីឆាត្រូវជន់សង្ស័យកប់បន្ទប់លួចយកលុយអស់ប្រមាណ500ដុល្លារផ្អើលប្រជាពលរដ្ឋជិតខាងប្រាប់ជន់រងគ្រោះភ្លាមៗបង្កឲ្យមានការផ្ញើផ្អើលកាលពេលវេលាម៉ោង12និង10នាទីរំលងអធ្រាត្រឈានចូលថ្ងៃទី5ខែមិថុនាឆ្នាំ2024នៅផ្ទះជួលនៅក្រុមទី2ភូមិត្រពាំងឈូកសង្កាត់អូបៃក្អមខណ្ឌសានសុករាជធានីភ្នំពេញតាមប្រភពព័ត៌មានពីបងប្អូនប្រជាពលរដ្ឋជិតខាងប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញជនសង្ស័យចេញពីផ្ទះជនរងគ្រោះដោយឮសំឡេងធ្លាក់កូនជ្រូកឃើញជនសង្ស័យប្រមូលលុយរត់គេចខ្លួនបាត់ហើយមកមើលផ្ទះជនរងគ្រោះដោយត្រូវជនសង្ស័យលួចកោះបន្ទប់បានរើអេវ៉ាន់រីប៉ាយពេញផ្ទះហើយបានខលប្រាប់ជនរងគ្រោះភ្លាមៗហើយបើតាមប្រភពព័ត៌មានពីស្ត្រីរងគ្រោះបាននិយាយប្រាប់ថាគាត់ខំរកស៊ីពីអ្នកប្តីប្រពន្ធដាច់យប់ជារៀងរាល់ថ្ងៃហើយគ្រាន់តែឮដំណឹងថាចោរលួចកក់បន្ទប់របស់គាត់គាត់សឹងតែបាត់ស្មារតីជ្រុះថ្លាមក្តុកដំបូងឡើយគាត់ស្មានថាបាត់លុយចំនួនជាង1000ដុល្លារដែលគាត់ខំសន្សំជាច្រើនខែមកហើយគាត់បានបញ្ជាក់ថានៅក្នុងកូនជ្រូកលុយចំនួនជាង500ដុល្លារហើយលុយនៅក្នុងកាបូបជាង500ដុល្លារទៀតហើយជន់សង្ស័យលុយយកអស់ហើយហើយនៅពេលនោះគាត់បានប្តឹងសមត្ថកិច្ចនគរបាលប៉ុស្តិ៍ភ្លាមលុះកម្លាំងសមត្ថកិច្ចនគរបាលប៉ុស្តិ៍មកដល់កន្លែងកើតហេតុបានជួយរកមើលកន្លែងជន់សង្ស័យរុះរើក៏ស្រាប់តែឃើញមានកាបូបលុយដែលមានលុយជាង500ដុល្លារផងដែរចំណែកលុយក្នុងកូនជ្រូកត្រូវជន់សង្ស័យលួចយកទៅបាត់ក្រោយពេលកើតហេតុជន់រងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលសង្កាត់អូបៃក្អមដើម្បីឲ្យសមត្ថកិច្ចស៊ើបអង្កេតរកជន់សង្ស័យមកផ្ដន្ទាទោសតាមច្បាប់ FIFA 178វេទិកាកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយត្រឹមតែ $1 ប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់$688អំពើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានពិន្ទុប្រាក់រង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូន FIFA 178ប៉ុណ្ណោះ FIFA 178